បាទល្អអ៊ំលពូលមិញខ្ញុំមានរថយន្តមួយគ្រឿងទៀតហើយចង់ដឹងរថយន្តអ្វីទស្សនាជាមួយខ្ញុំបាទ OK ឥឡូវខ្ញុំជំរាបជូនពុកម៉ែបងប្អូនបន្តិចឡាននេះជាលក្ខណៈប្រណិតលក្ខណៈបែបគ្រួសារស៊ីវិល័យមែនតើជាមួយស៊េរីឆ្នាំ2022ឥឡូវយើងមើលបរិក្ខារក្នុងពុកម៉ែបងឃើញហើយកៅអីម៉ាសាកៅអីកម្ដៅកៅអីក្ដៅត្រជាក់បាទយើងអាច trade កៅអីយើងបានបាទនេះឃើញទេពុកម៉ែបងប្អូនគេលក្ខណៈគ្រួសារយើងអាចជិះបានសមាជិក6 7នាក់បាទនោះកៅអីខាងក្រោយក៏អាចដាក់បានសមាជិកច្រើនដែរបាទអាចកលេចមើលបាននេះឃើញទេ ខាងក្រោយយើងអាចដាក់បាន3 4នាក់បាទអញ្ចឹងបងប្អូនពុកម៉ែដែលមានគ្រួសារចាប់ពីសមាជិក6 7នាក់អីអាចប្រើជាមួយនឹងប្រភេទមួយគ្រឿងនេះបានតោះតែមើលបរិក្ខារខាងមុខជាមួយខ្ញុំបាទបាទបាទពុកម៉ែបងប្អូនពុកម៉ែបងប្អូនអាចទាយដឹងថាឡានអីហ៎ពណ៌ខ្មៅនេះបាទនេះបាទ OK ឥឡូវខ្ញុំជំរាបជូនជាប្រភេទ Hyundai Staria បាទស៊េរីឆ្នាំ2022នេះឡានបែបអនាគតកាលមើលមករៀងគេមូលមូលស្អាតមែនទែនពុកម៉ែបងប្អូនបាទជីលក្ខណៈ គ្រួសារបាទដឹកកូនទៅរៀនបាទបែបលក្ខណៈប្រណិតរកស៊ីអាជីវកម្មអីក៏ល្អដែរត្រឹមត្រូវបាទប្រភេទឡាននេះណាបាទពុកម៉ែបងប្អូនគេពណ៌ខ្មៅបាទការ design របស់គេនេះគេធ្វើនេះ daytime running light មួយឆ្នោតស្អាតណាស់ពុកម៉ែបងប្អូនឃើញទេខាងនេះក៏មានបំពាក់ជាមួយនឹង camera ដែរខាងមុខបាទ logo Hyundai នេះបាណាគេអូចំណេញបានគុជមកគូខាងមុខដែរនេះពុកម៉ែបងប្អូននេះផ្លាកលេខផ្លាកលេខភ្នំពេញលយ98 96 ហើយកន្លែងចង្គៀងវិញបាទគេធ្វើចង្គៀង4ប្រឡោះស្អាតណាបាទពេលយើងបើកភ្លឺភ្លើងយប់ឡើងវាភ្លឺច្បាស់ល្អនេះមាន sensor បាទមកជួយមើលផ្នែកជំនាញជាមួយខ្ញុំបាទកាមេរ៉ា360ដឺក្រេមកពាក់ជាមួយនឹងឡានមួយគ្រឿងនេះផងដែរបាទយ៉ាន់កង់ក៏ស្នៅស្អាតថ្មីដែរបាទ PSK Auto យើងទៅកាត់បានឡាននេះមួយគ្រឿងបាទឡានផ្លាកលេខលក្ខណៈផលិតគ្រួសារណាពុកម៉ែបងប្អូនបាទនេះមកមើលដៃអញ្ចឹងទ្វារនេះ ការ design របស់គេគេធ្វើដៃជាងទ្វារកន្លែងនេះបាទមានភ្លើងមាន speaker បាទនេះមើលទៅទូលាយមែនតើខាងក្នុងបាទខាងនេះអាចជិះបាន2នាក់ទៀតពុកម៉ែបងប្អូននេះគេមានកូនតូចអីមាននេះធំអីបានម្នាក់ពីរនាក់ហើយលេងជាមួយកម្រាល VIP ឲ្យសាច់បាទឡើងកបិនបាទនេះពុកម៉ែបងប្អូនអាចឃើញបានតាប់ឡូ screen អីនៅថ្មីខ្លាំងមែនតើបាទដបូលបើកទៀតបាទពុកម៉ែបងប្អូនមកទៅមើលខាងនោះមកខ្ញុំបាទខាងក្រោយនេះ ការ design ពើង stop គេអូលយមែនតើមកម៉ែបងប្អូនណាឃើញគុជគុជគុជស្អាតមែនតើនេះភ្លើង OK សិន2.2ប្រើជាមួយនឹងម៉ាស៊ូតបាទតាក់សញ្ញាណ stereo បាទមានកាមេរ៉ាខាងក្រោយបាទនេះស្អាតមែនតើពណ៌ខ្មៅទ្វារខាងក្រោយបើកបើកជូនពុកម៉ែបងប្អូនមើល auto ទៀតនេះទូលេងមែនតើពុកម៉ែបងប្អូនបាទយើងអាចដាក់បានវ៉ាលី1 2 3 4បានវ៉ាលីបាទសមាជិកបានច្រើននឹងកាច់កៅអីបានថែមទៀតនេះ យើងចង់តម្លាក់កៅអីយើងអាចដាក់អីវ៉ាន់បានច្រើនបានណាបាទនេះកាច់មិនទេបាទយើងកាច់ទៅទៅកាច់អានេះទៀតបាទរួចទៅមុខទៀតអូនេះបានដាក់អីវ៉ាន់បានច្រើនហើយអាចជីកបានសមាជិកបានច្រើនគ្នាទៀត OK auto ចុចតម្លាក់វិញ OK ទំនើបមែនតើស៊េរីឆ្នាំខ្ពស់ពុកម៉ែបងប្អូនឡាននេះពិសេសមែនតើពុកម៉ែបងប្អូនជិះគ្រប់ស្ថានភាពផ្លូវក៏បានបាទបើកបរផ្លូវឆ្ងាយក៏មិនចេះធុញថប់នឿយណាយដែរនេះខាងតកង់ OK បាទ smart key OK នេះអេក្រង់ digital បាទហើយសម្រាប់កាមេរ៉ាយើងកាច់សញ្ញោចេះមកវាចេញអឺគេហៅថាចេញកាមេរ៉ាជាអីមកតែម្ដងបាទនេះគេពុកម៉ែបងអាចឃើញបានបាទយើងកាច់ទៅខាងនោះបាទចេញកាមេរ៉ាខាងនោះ OK បាទផ្នែកកដាលវិញអេក្រង់ touch screen បាទលើមញ៉េអីគឺនៅថ្មីហងបរិខានៅថ្មីខ្លាំងដបូលបើកបាទនេះ OK ដបូលបើកខាងមុខដបូលបើកខាងក្រោយ full option ម៉ែបងប្អូនអាចឃើញបាន OK តែបងប្អូនផ្លូវតែ60ម៉ឺនទេបាទឥឡូវទៅមើលម៉ាស៊ីនជាមួយខ្ញុំបាទនេះម៉ាស៊ីន smooth ល្អពុកម៉ែបងប្អូន OK នេះម៉ាស៊ីនរបស់ Hyundai Staria បាទប្រើជាមួយ turbo បាទរត់ឆ្ងាយអែមជន់ស្ទុះតែម្ដងនេះម៉ាស៊ីននៅថ្មីហ៎បងម៉ែបងប្អូនឆ្នាំខ្ពស់ទៀតហើយតម្លៃអាចចរចាបានជាមួយឃ្លាំង PSK Auto យើងខ្ញុំណាបាទសម្រាប់វីដេអូថ្ងៃនេះខ្ញុំមួយ Hyundai លក្ខណៈរថយន្តវ៉ែនប្រភេទលក្ខណៈគ្រួសារផលិតភាពបាទ ចឹងពុកម៉ែបងប្អូនអាចតាក់ទងក្រាហ្វី SK Auto យើងដើម្បីទទួលបានតម្លៃពិសេសសម្រាប់វីដេអូនេះខ្ញុំបាទមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលាbye bye ពុកម៉ែបងប្អូន។